តែម្ដងទេប៉ុន្តែព្រះអង្គលើកជាជាដកជាសម្ដីរបស់តាវ៉ៅដែលចរចាគ្នានោះវាជារឿងណាព្រះអង្គសម្ដែងជារឿងហ្នឹងវាមិនភ្លាមភ្លាមមកព្រះអង្គសម្ដែងថាណែស្រីបែបនេះមិនគួរយកមិនគួរយកនិយាយអញ្ចឹងគេខឹងព្រះអង្គងាប់ហើយស្រីស្រីហ្នឹងខឹងព្រះអង្គងាប់ហើយប៉ុន្តែអានេះវាជារឿងរឿងជាដកនឹងតាវ៉ៅសតាវ៉ៅខ្មៅនឹងចរចាគ្នាតាវ៉ៅខ្មៅនឹងនិយាយពីកាលដែលនៅជានឹងអូស្រីស្រីអចោមរោមស្រីស្រីតាវ៉ៅញីណាស្លាប់ម្ខាងម្ខាងអមហៅតណាម៉ូណាជាស្ដេចតាវ៉ៅនឹងមានតាវ៉ៅញីញីនឹងអមព្រាតឯដែកតាវ៉ៅព្រះបរមពោធិសត្វនោះនឹងជាអតីតជាតិរបស់ព្រះអង្គអត់ចូលចិត្តមិត្តភ័ក្ដិហ្នឹងឯងបដៅមិនស្ដាប់ថាកំទុកចិត្តស្រីស្រីពេកទីត្រូវការយើងទៅពេលយើងក្រាន់បើទេចេះអត់ស្ដាប់អីតាវ៉ៅសនេះអត់ទេស្រីស្រីមកចិត្តបចោអត់ឲ្យមកចិត្តទេហើយដល់តាវ៉ៅខ្មៅបានស្រីស្រីនៅចិត្តគេអឺគេអើយដល់កមកមានអីថ្ងៃមួយធ្លាក់ខ្លួនឈឺដល់ធ្លាក់ខ្លួនឈឺនោះតាវ៉ៅញីរត់ចោលអស់លីងទីពុតរមិត្តភ័ក្ដិជួយបានតាវ៉ៅសនឹងណែនាំច្រើនណាយើងប្រាប់ឲ្យមិនស្ដាប់អន្តរៀបរាប់រឿងស្រីស្រីច្រើនអីក្នុងនោះសំដែងអំពីស្រីស្រីដែលមិនគួរសែបគប់ថាមិនគួរយកជាភរិយានឹងប៉ិនមិនមែនបានន័យថាហាមដាច់ខាតទេពាក្យថាមិនគួរនឹងពីព្រោះយកស្ត្រីប្រមាណប្រភេទនឹងវាអាចនាំឲ្យកើតទុកច្រើនប៉ិនតែគេនៅតែអាចយកធ្វើប្រពន្ធបានអញ្ចឹងប៉ិនគ្រាន់ថាបើចង់ល្អបើចង់សុខនោះមិនគួរយកស្ត្រីប្រមាណប្រភេទនឹងទេទាំងអស់ដូចជាមាន5ប្រភេទទី1គឺស្ត្រីមានរូបសម្បុរល្អឆើតឆាយស្រីស្រស់ស្រីស្អាតស្រីខ្ជូតមកល្អលើសលប់ពេកទៅយើងមុខវាមើលមិនបានហើយដល់ចិត្តប្រាថ្នាស្រីស្អាតទៅវាចំបែងចិត្តណាពីព្រោះកាលណាគេមានអវ័យលើសលប់ជាងយើងពេកអានឹងវាពិបាកផ្គប់គុណអញ្ចឹងណាពិបាកផ្គប់គុណគេរឹកបន្តិចហើយគេស្អាតពិបាកអញ្ចឹងទេវាមិនរឿងអីទេយកនៅបានអញ្ចឹងបើថាណាវាយ៉ាប់បន្តិចណាដូចមិត្តភក្តិអាត្មាដែលនៅបួសជាមួយគ្នាទៅមានភរិយាចេះតែផ្ដាំអាត្មាដែរទាំងទឹកចិត្តបរោះណានាដូចណានាសម្លឹងមើលស្រីចង់តែស្អាតចង់តែបានស្អាតស្អាតដល់នៅមួយគ្នាបានតឹងថាទីបំផុតមិនមែនត្រូវការស្អាតនឹងណាស្អាតនឹងនៅតែបន្តិចទៅលែងស្អាតបាត់ហើយដដែលដដែលស้อมសាំដូចតែគ្នានឹងប៉ុន្តែដល់អវ័យដែលត្រូវការនោះនោះអាការយល់ចិត្តយល់ថ្លើមនោះទេប៉ុន្តែអាពេលដែលមិនទាន់បាននឹងមនុស្សយើងអត់អាចទទួលយកសុភាសិតនឹងបាននេះណាអាក្រក់ចោះឲ្យតែល្អអីណាចាស់ចាស់និយាយថាម៉េចខ្មៅដូចបំបែងចេះຕົកចេះតែងប្តីលែងមិនរួចសໍដូចគូតចានមយាតបានដូចឆ្កែក្រំផ្ទះអីអីនោះថានៅកន្លោះទទួលយកអានឹងអត់បានទោះបីជាចេះនិយាយប្រាប់គេប៉ុន្តែសលឹងតានាងស្អាតស្អាតនឹងត្មងគេថាដល់តែបានប្តីបានប្រពន្ធមកបានតែមួយខែពីរខែចាប់ផ្ដើមជីងសុភាសិតមកសុភាសិតនឹងត្រូវហ្មងដល់ពេលនឹងត្រូវ
ដអធ្យាស្រ័យវាមិនសូវត្រូវគ្នានិយាយមិនគោរពគ្នាគេវាអាងរូបស្អាតចេះអញ្ចឹងបានដឹកឃើញថាអូអញ្ចឹងមែនទៅលោកសុំទោសតែនិយាយតាមពាក្យគេថាស្អាតមិនទៅលេងរួចអស់អារម្មណ៍ហ្មងដល់វាអធ្យាស្រ័យនឹងវាអត់ត្រូវដល់អត់ត្រូវទៅមើលទៅលេងស្អាតហ្មងអីនេះអាត្មាថាតាមគេទេបើសួរអ្នកមានប្រពន្ធបានដឹងគ្រូលោកគ្រូនោះហ្នឹងដឹងហ่ะវាមិននឹងអញ្ចឹងវាពិបាកអញ្ចឹងឯងមួយទៀតស្ត្រីទី2នោះគឺស្រីដែលជាទីស្រឡាញ់នៃបរិយាច្រើនគ្នាស្រីដែលគេប្រាថ្នាច្រើនស្រីដែលគេស្រឡាញ់ច្រើនមិនគួរទេមិនគួរទេអាហ្នឹងវាប្រជែងគ្នាច្រើនណាដូចសូក្រាតក៏ផ្ដាំប្រពន្ធគាត់ដែរផ្ដាំស្អីក៏ដោយមិនតែរឿងប្រុសរឿងស្រីទេគាត់ផ្ដាំប្រពន្ធគាត់មុនគាត់ស្លាប់ទៅគាត់ផ្ដាំថាបើអូនចង់សុខអូនកុំទៅចិត្តរបស់ណាដែលគេត្រូវការច្រើនគ្នាដែលគេស្រឡាញ់ច្រើនគ្នាអូនកុំទៅគិតចិត្តអារបស់ហ្នឹងរបស់ហ្នឹងអត់សុខទេអញ្ចឹងមនុស្សយើងដូចគ្នាដែរមនុស្សណាដែលគេចោមរោមច្រើនគេត្រូវការច្រើនហ្នឹងយើងបានមកក៏មិនស្រួលដែរមានការប្រៀបធៀបច្រើនអញ្ចឹងហើយចិត្តរបស់មនុស្សហ្នឹងច្រើនរាយមេច្រើនដែរពីព្រោះមនុស្សចោមច្រើនអញ្ចឹងមានទីពឹងច្រើនអញអត់នេះនៅមានមនុស្សអត់នេះនៅមានមនុស្សរេរចាំមើលពីណាល្អជាងពីណាល្អជាងច្រើនណាជ្រើសរើសច្រើនណាមនុស្សមានការជ្រើសរើសច្រើនវាដូចជាមិនដូតមករយយើងតែមួយទេពួកគេឆ្លាញ់ច្រើនអឺបន្តិចអានេះអាបយលបន្ថែមទៅទេដូចនឹងនឹងមិននិយាយច្រើនទេប៉ុន្តែគាត់បយលបន្ថែមហើយធ្វើការ imagine ទៅសម័យទៅឃើញអញ្ចឹងហើយបើនៅក្នុងទោសរបស់កាម10យ៉ាងនោះកន្លែងមួយមានឈ្មោះថាមੰងសពេសោបមាកាមាកាមទាំងឡាយឧបមាដូចជាដុំសាច់ដុំសាច់នឹងដុំសាច់ពួរក្រហមបលាក់ឈាមហើយខ្លែងមួយពំទៅហើយនៅពេលដែលពំនឹងខ្លែងដតីវាឃើញវាដេញដដើមហើយក្នុងបសោតនឹងលោកថាពេលដែលរត់ទៅនឹងវាដល់នៅការហេវហត់ហើយខំសវៈខំពំណាមួយវាធ្ងន់ហើយរត់ផងអីផងហើយខ្លែងដតីវាឆាបចុះឆាបឡើងរហូតដល់ថាបើសិនមិនប្រឡែងដុំសាច់នឹងខ្លែងនឹងត្រូវគ្រោះថ្នាក់មានរបួសឬក៏អាចស្លាប់អញ្ចឹងអាដុំសាច់ដែលជាទីប្រាថ្នារបស់ខ្លែងច្រើននឹងវាគ្រោះថ្នាក់ឲ្យយើងអ្នកពំនេះហ្នឹងហើយអញ្ចឹងមិនថាស្រីណាដែលគេស្រឡាញ់ច្រើននឹងគ្រោះថ្នាក់គ្រោះថ្នាក់ធំហ្មងប៉ុន្តែមិនមែនបានន័យថាកុំយោដាច់ខាតទេបើណថាពាក្យថាមិនគួរពីព្រោះវាអាចនាំមកនៅទុកទោសច្រើនអញ្ចឹងណានិយាយអញ្ចឹងតិចនារីស្អាតស្អាតហ្នឹងថាអាត្មានឹងបង្អត់ប្តីគេចុះអត់ទេអត់ទេហើយមួយទៀតទី3នោះគឺស្រីអ្នកចម្រៀងអ្នកលបាំអ្នកអីហ្នឹងនិយាយអញ្ចឹងអ្នកចម្រៀងអ្នកលបាំអីហ្នឹងស្រីស្រីហ្នឹងកុំខឹងកុំខ្ញាល់អីព្រោះអាហ្នឹងវាជារឿងនិទានមកមានអញ្ចឹងហើយមើលទៅជីវិតស្នេហារបស់អ្នកចម្រៀងហ្នឹងវាអត់សូវសុខមែនតាមអាត្មាសិក្សាប្រវត្តិអ្នកអធិរាជល្បីល្បីចម្រៀងតាំងពីដើមមកអញ្ចឹងដែរអ្នកចម្រៀងទាំងអស់ពីមុនមកសិតតែផ្ដាំកូនចៅថាមិនអោយធ្វើទេរស់សេចក្តីសុខពិតអត់ឃើញអូសុខពិតអត់ឃើញ
អ្នកខ្លះរូបល្មមឯប៉ុន្តែសំឡេងទៅគេត្រូវការគ្រប់គ្នាដែរដោយប្រវត្តិរបស់លោកយាយរស់សេរីសុធាអីអញ្ចឹងរស់សេរីសុធាមានប្តី4ណាតាមអានប្រវត្តិគាត់ប្តីទី1លោកសុសម៉ាត់នឹងឯងសុសម៉ាត់ហ្នឹងក៏ធ្វើបាបគាត់មិនស្ទើរដែរធ្លាប់វាយគាត់នៅម្ដុំរ៉ែអាទេភ្លើងបែកមុខបែកមាត់អស់ព្រោះតែប្រច័នគាត់ជឿងបាត់អីទេប្រុសដែលខ្ញុំលួចស្រឡាញ់អីអីណានៃទៅជ្រៀងហ្នឹងហើយដល់ហើយប្រុសប្រុសអ្នកស្ដាប់ហ្នឹងជាតហូអីចឹងទៅចុះមកវិញតាមផ្លូវហ្នឹងវាយគាត់បែកមុខបែកមាត់អស់នឹងលោកសុខម៉ាត់និយាយដើមគាត់បន្តិចហ៎តាមប្រវត្តិគេសរសេរគាត់ក៏រត់ទៅនៅបាត់ដបងវិញបាត់ពីភ្នំពេញទៅបានលោកតាស៊ិនស៊ីសមុទ្រតំណមកវិញហើយតនីទទួលខុសត្រូវមិនឲ្យពីណាធ្វើបាបទៀតលើកទី2បានប្តីត្រឹមត្រូវប៉ុន្តែក្រោយមកសម័យលន់ណុលហ្នឹងមាននាយទាហានធំមួយចាប់ជំរិតគាត់ត្មងគំរាមថាបើមិនព្រមយកទេសម្លាប់ប្តីណាជីវិតគាត់អត់សុខទេហ្នឹងប្តីទី3ប្តីទី4សម័យពលពតនេះជាមួយជនពិការជនពិការហ្នឹងរឿងលមោបកាមផងធ្វើការហត់មកហើយគាត់ជាងការទៅគាត់វាមិនសូវត្រូវការពីរឿងហ្នឹងអញ្ចឹងទៅក៏បិទកើតការប្រច័ណ្ឌទៅប្រាប់មេកងយកគាត់សម្លាប់បាត់ទៅហ្នឹងប្រវត្តិសង្ខេបហើយគាត់ផ្ដាំកូនចៅអញ្ចឹងថាកុំអោយធ្វើមិនសុខទេយើងអាចធ្វើឲ្យគេសោចបានតែគ្មានអ្នកណាធ្វើឲ្យយើងសោចបានទេណាអ្នកកំ pl ែងអីនោះឡើងទៅធ្វើឲ្យគេសោចបានតែពេលដែលខ្លួនឯងកើតទុកគ្មានអ្នកណាធ្វើឲ្យខ្លួនឯងសោចបានទេយើងឃើញគ្នាសប្បាយជួនកាលដោយសារតើឡើងក៏ផ្លែងហ្នឹងប៉ុន្តែរឿងទុកនៅពីក្រោយខ្នងក៏បាក់ថ្លែងហើយជីវិតគូប្តីប្រពន្ធហ្នឹងមិនសូវបានជោគជ័យទេអ្នកលេងហ្នឹងប្រច័នគ្នាចុះឡើងចុះឡើងតែណាហ្នឹងវាគ្រាន់តែរឿងអញ្ចឹងទេតែអាចដោះស្រាយបានអាចនៅជាមួយគ្នាបានអីក៏វាបានទៅភាកច្រើនយើងឃើញអញ្ចឹងលោកតាស៊ិនសមុទ្រហ្នឹងក៏ប្រាំកូនចៅគាត់មកឲ្យធ្វើដូចជាសិនច័ន្ទឆៃយ៉ាគាត់ថាគាត់មិនដែលបានរៀនជ្រៀងអីពីពុកគាត់បងពុកគាត់ចង់ឲ្យធ្វើតែវាចង់ធ្វើឲ្យរួចជំនាញអីឲ្យបានសពគ្រប់មាប់ចិញ្ចឹមជីវិតកុំទៅពឹងរបរហ្នឹងនឹងតាមពាក្យគាត់និយាយវាជាទីប្រាថ្នាអញ្ចឹងហើយម្យ៉ាងទៀតវាអញ្ចេះផងយើងឥឡូវរៀងក្រាន់បន្តិចក្រាន់បន្តិចក្រាន់បន្តិចហ្នឹងវានៅតែពិបាកអញ្ចឹងរឿងអ្នកចម្រៀងស្រីស្រីអីប្រុសប្រុសអីដូចបើដូចអ្នកលបាំអ្នកចម្រៀងសម័យដើមសម័យស្ដេចនិយមពីដើមមានអំណាចវិញស្រីស្អាតឡើងរំលបាំឯងរួចគិចពីស្ដេចមិនរួចទេតរំចਿੰញខ្ទេតហ្នឹងគឺថាត្រូវតែចំណៃស្ដេចហើយណាគឺត្រូវការច្រើនយើងយកមកធ្វើប្រពន្ធនោះដល់រត់ឡើងតរំថ្វាយស្ដេចទៅរឿងអីស្ដេចមិនត្រូវការយកងាប់ប្តីហ្នឹងឃើញទេអាហ្នឹងវាពាក់ព័ន្ធសម័យកាលផងបើយើងគិតមើលដូចជារឿងដូចជារឿងអីរឿងនាងអមាតន្តីនឹងមិនជាស្រីលបាំប៉ុន្តែស្រីវរុសស្អាតពេកប្របាទពឹងវិសាស្រឡាញ់រួរឿងសម្លាប់ប្តីដើម្បីយកប្រពន្ធហ្នឹងនឹងចឹងហើយស្អីទៀតទេស្រីល្អឆើតជាទីប្រាថ្នាបរោះច្រើនគ្នាស្រីរបាំអូ
មួយទៀតតែ4នេះទាំងអស់តែ4នេះមិញថា5គឺស្រីដែលរោគបរោះមានន័យថាគប់រោគបរោះនឹងព្រោះតែទ្រព្យសម្បត្តិដល់បានលុយដល់បានទ្រព្យបានសុខចិត្តអានឹងគួរទេប៉ុណ្ណឹងវាភ័យច្រើនក៏ត្រូវការអញ្ចឹងហើយក្រពេកក៏គ្មានណាចង់បានប៉ុន្តែដែលស្រីណាដែលមើលឃើញតែទ្រព្យសម្បត្តិហ្នឹងមិនគួរទេនឹកចូលនឹងមិនគួរដែរហើយជួនកាលលោករាប់ថាមាន5ប្រពន្ធគេមួយទៀតកុំទុកចិត្តកុំទុកក្បែរកុំទុកគប់រោគអាចថាមាន4ក៏បានមាន5ក៏បាន5រាប់ប្រពន្ធគេនឹងមួយទៀតនឹងចឹងនឹងសំណួរទី1